Thank you.
យកផងគ្រូយកមើលកាមេរ៉ាផងអេអរេរាវពេកមកណូបងរនីខមមិនមកគ្រូបងគ្រូអូគ្រូបងឯងជួយឡាយក្រុមផងរានីជួយឡាយផងអើបងរានីជួយបរិច្ចាគឲ្យមកឡាយមកចង់បានឡាយខ្លះចង់បានឡាយអត់ប្រាក់អស់សុខចិត្តរៀបអត់អុយThank you.
Thank you.
លោកផងគ្រូលើកមើលកាមេរ៉ាផងអេអរេរាវពេកមកយកបងរនីខមមិនមកគូតបងលោកអូគូតបងឯងជួយឡាយផងផងរានីជួយឡាយផងអើបងរានីជួយបរិច្ចាគឲ្យមកឡាយមកចង់បានឡាយខ្លះចង់បានឡាយអត់ចាក់ខោសុខចិត្តរៀបអិតអុយyou
Thank you.
ចាំបានពណ៌ណាមួយជុំចាំបានតែនោះចាំតែលើដល់ចាំបានពណ៌ណា